សូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទព័ត៌មាននេះខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រហែលជាពិបាកតបតល់នឹង Galaxy Navatra ហើយឆ្នាំនេះបាត់ផ្ទុះស្ទើរតែទាំងអស់ដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់ក្រុមហ៊ុនផលិតកម្ម Galaxy Navatra ពិបាកនឹងតបតល់ហើយគូប្រជែងគ្រប់ផលិតកម្មទៀតនោះព្រោះបាត់ចម្រៀងរបស់ផលិតកម្ម Galaxy Navatra ឆ្នាំនេះ ទោះសឹងតែគ្រប់បတ်តែម្ដងដោយដែលប្រិយមិត្តធ្លាប់បានដឹងហើយថាផលិតកម្មកាឡាក់ស៊ីណាវត្រាកំពុងតែសម្រុកផលិតបတ်ចម្រៀងចូលឆ្នាំជាច្រើនខណៈដែលផលិតកម្មផ្សេងទៀតហាក់មិនទាន់បានបញ្ចេញច្រើននៅឡើយក៏មកដល់ថ្ងៃនេះដែរមានបတ်ចម្រៀងមិនក្រមជាងដប់បတ်ឡើយដែលផលិតកម្មកាឡាក់ស៊ីណាវត្រាបានបញ្ចេញហើយការបញ្ចេញនោះគឺធ្វើឲ្យគឺធ្វើឡើងជារៀងរាល់ថ្ងៃតែម្ដង ស្ទើរគ្រប់បတ်ចម្រៀងទាំងអស់សុទ្ធតែទទួលបានការគាំទ្រខ្លាំងមិននឹកស្មានដល់ដោយគ្រាន់តែចេញភ្លាមមានអ្នកចាមាន view រាប់លានគ្រប់បတ်តែម្ដងកំពូលតារាចម្រៀងលោកព្រាបសវត្តនិងកំពូលតារាចម្រៀងវ័យក្មេងតាន់ច័ន្ទសីមាត្រូវបានគេមើលឃើញថាមានបတ်ចម្រៀងច្រើនជាងគេទាំងបတ်ឆ្លើយឆ្លងទាំងបတ်ចម្រៀងទូលម្នាក់ឯងចំពោះបတ်ឆ្លើយឆ្លងអ្នកទាំងពីរវិញ មានរហូតដល់ទៅ6បတ်មកហើយក្នុងនោះមានដូចជាបတ်ទី1កាត់ឆុងទី2បတ်ប្រហុកទី3បတ်រកស៊ីជាមួយយ៉ាទី4បတ်អគុណកាមេរ៉ាទី5បတ်មួនកំសត់និងទី6បတ်ឡានទំនើបបတ်ចម្រៀងទាំង6បတ်នេះដែលកំពុងរារាចម្រៀងទាំងពីរច្រៀងរួមគ្នានោះត្រូវបានគេសង្កេតឃើញថាភាកច្រាមជាបတ်រួមលេងកំសាន្តបែបសប្បាយសប្បាយមានគ្រប់ចង្វាក់ ដែលងាយស្រួលសម្រាប់បងប្អូនរួមលេងពេលជួបជុំគ្នាយ៉ាងសប្បាយរីករាយហើយគ្រប់បတ်ចម្រៀងនីមួយៗមាន view រាប់លានដងទៅហើយចំណុចទាំងនេះបានជាធ្វើឲ្យមហាជនវាតម្លៃថាសម្រាប់ឆ្នាំនេះប្រហែលជាពិបាកតបតល់ហើយជាមួយនឹងផលិតកម្ម Galaxy Navatra ឆ្នាំនេះត្បិតតែបတ်ស្ទើរតែទាំងអស់បែបនេះទៅហើយនោះ ផ្នែកលើផេក Galaxy Navatra ក៏បានបង្ហាញពិតចំនួន view បတ်ចម្រៀងរបស់ខ្លួនផងដែរគឺពិតជាមានរាប់លានដងគ្រប់បတ်តែម្ដងដែលមានអ្នកចូលក្នុង album ឆ្នាំថ្មីនោះដែលចំនួននេះមានការទទួលលើសការរំពឹងទុកជាមួយគ្នានោះដែរអ្នកគាំទ្រជាច្រើនអ្នកបានចូលទៅ comment លើ channel YouTube របស់ Galaxy Navatra ដោយកោតសរសើរ ព្រមទាំងបង្ហាញការពេញចិត្តជាខ្លាំងលោកយឹមតស្រង់ក៏បានសរសើរមិនដាច់ពីមាត់ថាកំពូលតារាចម្រៀងលោកព្រាបសវណ្ណនិងកញ្ញាតន់ច័ន្ទសីមាគឺពិតជាដៃគូដ៏ស័ក្តិសមបំផុតសម្រាប់បទចម្រៀងថ្មីថ្មីឆ្នាំនេះផលិតកម្ម Galaxy Navatra នឹងបន្តផលិតបទចម្រៀងឲ្យអ្នកទាំងពីរជាច្រើនបទបន្ថែមទៀត ចារិច្ចអ្នកតបព័ត៌មានមួយនេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតនោះសូមប្រិយមិត្តជួយចុច Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា